Kung pa kumakan without mic! អាប់ពីពីពីហើយនិយាយទៅដឹងថាមានអីគេខ្លះកុំភ្លេចរងចាំទស្សនាវីដេអូនេះដល់សម្រាប់អ្នកគ្នា